នេះគឺជាហ្គេមប៉ុណ្ណឹងឡានដែលទៅតែនឹងចេញថ្មីថ្មីនេះដែរទេណាគ្នាហើយហ្គេមប៉ុណ្ណឹងឡាននេះផងដែរគឺយើងអាចចុះពីលើឡានបានអាចមើលឡានបានអាចបើកទ្វារឡានបានអាចបើកដំបូលឡានបានហើយក៏វាអាចបើកគូតមុខគូតក្រោយឡានបានដែរហើយមិនថាប៉ុណ្ណឹងទេគឺអ្នកគ្នាអាចយកឡានទៅកែបានទៀតឲ្យតែយើងមានលុយគឺយើងអាចកែឡានកែកាងមុខកាងក្រោយគឺបានបញ្ចប់តែម្ដង សំខាន់គឺវាជាលក្ខណៈហ្គេមប៉ុណ្ណឹងឡានហើយវា open world អ្នកគ្នាមានថាអ្នកគ្នាចង់ជិះទៅណាក៏បានដែរទី1ហើយទី2អ្នកគ្នាអាចយកទៅប៉ុណ្ណឹងបានទី3អ្នកគ្នាអាចយកឡាននឹងទៅកែតាមតាមចិត្តអ្នកគ្នាក៏បានដែរហើយយើងមកមើលពី detail នៃ graphic game វិញគឺថាមិនអន់ទេអ្នកនរគ្នាបាទគឺថាកប់ខ្លាំងដែរហ្នឹងគឺវាគួរសមដែរបាទវាមិនអន់ហ្មងទេបើប្រៀបធៀបជាមួយនឹងហ្គេមកុំព្យូទ័រអីគឺវារៀងមកគួរសមដែរអ្នកគ្នាមើលតាមនេះទៅសម្រាប់វីដេអូនេះគឺខ្ញុំថតកម្រិត18អ្នកគ្នា18 60 frame ចឹងមើលតាមនឹងទៅគឺអានេះខ្ញុំបើក graphic ឡើង ultra graphic mod អឺ graphic mix ចឹងមើលដល់នោះបាទគឺថារៀងអែមដែរហើយអានេះគឺខ្ញុំតំតែតេស្តលេងបានមួយវគ្គដំបូងទេខ្ញុំអត់ទាន់មានលុយទៅកែឡានកែអីទេគាត់ថាខ្ញុំឃើញគេផុសពីហ្គេមហ្នឹងដែរថាវាស្អាត graphic ស្អាតហើយវាលយកែឡានបានចុះលើឡានបានអញ្ចឹងណាខ្ញុំក៏សាកល្បង download យកមកលេងដែរទៅឥឡូវគឺយើងកំពុងតែតេស្តមើលដូចគ្នាបាទហើយសម្រាប់គ្នាយើងដែលចង់ download អាចចូលទៅ download នៅក្នុង App Store ឬក៏ Play Store បានដែរ។